សមត្ថកិច្ចនគរបាលតាមក្រុងស្រុកក្នុងខេត្តបន្ទាយមានជ័យពង្រឹងការយាមល្បាតការពារសន្តិសុខនិងបន្តចុះផ្សព្វផ្សាយគោលនយោបាយឃុំសង្កាត់មានសុវត្ថិភាពជូនប្រជាពលរដ្ឋអនុវត្តតាមការណែនាំនិងបាត់បញ្ជាលោកឧត្តមសេនីយ៍តូសុតឡោះស្នងការនៃស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យនៅថ្ងៃទី27 ខែឧសភាឆ្នាំ2025នេះកម្លាំងតាមបណ្ដាអធិការដ្ឋាននគរបាលក្រុងស្រុកកម្លាំងនគរបាលប៉ុស្តិ៍រដ្ឋបាលតាមឃុំសង្កាត់បានសហការជាមួយនឹងអាជ្ញាធរមូលដ្ឋានចុះអប់រំផ្សព្វផ្សាយស្ដីពីគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពជូនប្រជាពលរដ្ឋនិងសិស្សតាមសាលារៀនឆ្លៀតនៅក្នុងឱកាសនោះនគរបាលយើងក៏បានធ្វើការផ្សព្វផ្សាយបន្ថែមអំពីច្បាប់ចរាចរណ៍ផ្លូវគោកផលប៉ះពាល់នៃគ្រឿងញៀនផលប៉ះពាល់នៃគ្រាប់សល់ពីសម័យសង្គ្រាមនិងបានជំរុញទៅដល់ប្រជាពលរដ្ឋពិសេសយុវជនដែលទើបគ្រប់អាយុឲ្យទៅធ្វើអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរឲ្យបានគ្រប់គ្នាដើម្បីយកមកប្រើប្រាស់នៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃនិងចុះឈ្មោះបោះឆ្នោតក្រៅពីការងារស្នូលកម្លាំងនគរបាលជំនាញនិងកម្លាំងនគរបាលគ្រប់គ្រងស្រុកត្រូវពង្រឹងការយាមល្បាតនិងប្រចាំការ24ម៉ោងត្រៀមអន្តរាគមន៍បង្ការនិងបង្ក្រាបបទល្មើសគ្រប់ប្រភេទនិងកម្លាំងមួយចំនួនបានត្រៀមរួចរាល់សម្រាប់ជួយសង្គ្រោះប្រជាពលរដ្ឋនៅក្នុងករណីមានគ្រោះអគ្គិភ័យឬក៏គ្រោះធម្មជាតិនានាកើតឡើងជាយថាហេតុសម្ដៅធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋទូទាំងខេត្តបន្ទាយមានជ័យធានាបាននៅសន្តិសុខសណ្ដាប់ធ្នាប់សុវត្ថិភាពផងដែរផ្សាយដោយអង្គភាពប្រមាណជាដែន TV News